នៅភូមិដ៏ស្រស់បំព្រងមួយក្នុងខែវស្សាដែលភ្លៀងធ្លាក់ឥតឈប់ទេសភាពស្រុកស្រែប្រែជាខៀវស្រងាត់វាលស្រែលាតសន្ធឹកគ្រប់ដណ្ដប់ដោយស្មៅខ្ចីនិងដំណាំដុះយ៉ាងជោគជាំពុកខ្មៅរលកអន្តែតលើមេឃហើយភ្លៀងធ្លាក់ជាខ្សែបង្កើតជាពន្លឺចែងចាំងនៅលើស្លឹកឈើនៅចំកណ្ដាលវាលហ្វូងគោដ៏រុងរឿងកំពុងស៊ីស្មៅយ៉ាងសប្បាយគោខ្លះឈរលើភក់ទុនខ្លះដើរយឺតដោយកន្ទុយរបស់ពួកវាវាយទប់មូសហើរព័ទ្ធក្មេងខ្វៀលគោតូចម្នាក់ពាក់មួកស្លឹកអង្គុយនៅក្រោមដើមឈើផ្លុំខ្លុយបទភ្លេងស្រទន់លាយឡំជាមួយសំឡេងភ្លៀងធ្លាក់ភ្លៀងបាននាំមកនូវភាពសែនស្រស់បំព្រងសត្វល្អិតតូចដូចជាកង្កែបនិងកណ្ដូបចាប់ផ្ដើមច្រៀងជុំវិញបឹងតូចដែលទឹកភ្លៀងប្រមូលផ្ដុំកសិករនៅឆ្ងាយដើរត្រួតពិនិត្យដំណាំសាច់សប្បាយចំបើភ្លៀងដែលនាំសំណាងនៅពេលភ្លៀងស្រកឥន្ធនូមួយខ្សែឡាត្រដែតលើមេឃបន្ថែមភាពអស្ចារ្យដល់ទេសភាពហ្វូងគោនៅតែស៊ីស្មៅហាក់មិនខ្វល់ពីភ្លៀងឬវិនធ្នូខណៈភូមិទាំងមូលដកដង្ហើមធំជាមួយភាពស្ងប់សុខរឿងនេះបង្ហាញពីភាពសាមញ្ញនិងសុខដុមនៃជីវិតស្រុកស្រែនៅខេត្ត។